បាទសូមគោរពនឹងជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលនិយមលេងអំពីតម្រុយឆ្នោតខ្មែរនិងឆ្នោតវៀតណាមណានៅថ្ងៃទី29ខែ3 2019មានដូចនៅខាងក្រោមបងប្អូនហើយសម្រាប់ឆ្នោតខ្មែរថ្ងៃនេះសមាជិកខ្ញុំទៅច្រើនបាទសម្រាប់ទាំងឆ្នោតខ្មែរនិងវ៉ៃម៉ាដែនគឺចេញសតោ3ទាំងអស់ហើយនឹង23ក្នុង3ហើយនៅតែសតោ1គុណនិង637គុណណាបើបងប្អូនចង់យកទៅលេងឆ្នោតខ្មែរបងប្អូនយកលេងទៅចាក់លេងចុះណាបាទហើយខ្ញុំផុសជូនបងប្អូននៅម៉ោង 2:37 នាទីបងប្អូនណាម៉ោង 2:37 នាទីបាទនេះសម្រាប់ឆ្នោតវៀតណាមហើយដែលបងប្អូនចង់ចូលមកលេងហ្នឹងគឺភ្ជាប់ Facebook ខ្ញុំកញ្ញាដកឃ្លៀអន្ត្រីបាទហើយបង20ដុល្លារតាមម្ដងគាត់ទុំបច្ចាក់បង20ដុល្លារតាមម្ដងទេហើយខ្ញុំនឹងទម្លាក់លេខជូនចាក់ហើយដល់ពេលដែលខ្ញុំចេញលេខជូនបងប្អូនត្រូវបងជាសកលឲ្យខ្ញុំណាបាទត្រូវបងជាសកលឲ្យខ្ញុំលេខចេញមកត្រូវហើយចំពោះថ្ងៃណាដែលអត់ត្រូវខ្ញុំនឹងចេញលេខជូនបងប្អូនទៀតគឺអត់មានខាតបងអ្វីទាំងអស់គឺខ្ញុំចេញជូនបងប្អូនណាតើតើត្រូវបានខ្ញុំទទួលសកលណាបាទទុំបច្ចាក់ប៉ុណ្ណឹងហើយចំពោះអ្នកដែលយកលេខចូលមកបង់លុយយកលេខខ្ញុំចែកចាយគឺខ្ញុំសូមការអធិស្ឋានមុនហើយព្រោះខ្ញុំបច្ចាក់មុនហើយខ្ញុំដឹងខ្ញុំនឹងមកលុកចោលអញ្ចឹងសូមបងប្អូនក៏មានការថ្នាំថ្នាក់អ្នកដែលខ្ញុំមកលុកចោលហ្នឹងហើយកុំខឹងមានការថ្នាំថ្នាក់ឲ្យតែទេនៅក្នុងកោះមិនខ្ញុំនឹងតាពីអសរុះណាមួយណាសូមបច្ចាក់ព្រោះឲ្យនេះមិនមែនជាកំហុសរបស់ខ្ញុំទេខ្ញុំបច្ចាក់ជូនបងប្អូនហើយមុននឹងបង់លុយចូលមកលេងបាទអាចជុងក្រោយមានតការជូនពរបងប្អូនឲ្យសំណាងល្អនឹងហេងហេងទាំងអស់គ្នាណាជួយជិតសញ្ញាមេដៃ Subscribe សញ្ញារូបកណ្ដឹងផងបងប្អូនដើម្បីគ្រប់តើវីដេអូនេះព្រោះតែខ្ញុំឃើញការគ្រប់តើច្រើននឹងហើយឡើងជាង 10K នឹងហើយបានខ្ញុំចេញតម្រុយជូនបងប្អូននៅថ្ងៃទី29នេះសម្រាប់ថ្ងៃទី28ពេលយប់នោះគឺខ្ញុំចេញអត់ត្រូវសូមការអធិស្ឋានលេខពីថ្ងៃរបស់ខ្ញុំជូនសមាជិកខ្ញុំមានតែខ្ញុំដាក់1885ហើយទៅពេលយប់ឡើងខ្ញុំដកចេញយកលេខផ្សេងឲ្យវាចេញលេខពេលល្ងាចទាំងអស់បាទហើយមានតការជូនពរបងប្អូននេះលេខនឹងសូមមកចាញ់ចំចាញ់ត្រូវណាបាទសូមហេងហេងនឹងសំណាងល្អទាំងអស់គ្នាបងប្អូនសូមគោរពលាទាំងអស់គ្នាបងប្អូន